បងប្អូនឥឡូវខ្ញុំមានលបែងលេងជាមួយអូនបូរិនបងប្អូនណានេះខ្ញុំឲ្យអូនបូរិនហ្នឹងទាយនេះវាមានប្រឡោះនេះបងប្អូននេះប្រឡោះហ្នឹងប្រឡោះអូនបូរិនលោកដាយចូលអូនបូរិនលោកដាយហើយខ្ញុំមានដាក់នេះដាក់អត់ឲ្យបូរិនឃើញទេបងប្អូនណានេះមានចុះគូមានស្គរគ្រាប់មាននំហើយអានេះហតដកអានេះអាដេហើយតើបើសិនជាអូនបូរិនទាយត្រូវអីដាក់ពីទៅដាក់ដេះតសយដាក់ដកគូខុនបើបូរិនទាយត្រូវឲ្យអូនបូរិនញ៉ាំព្រៃបងប្អូនចាំឥឡូវយើងទៅទស្សនាទាំងអស់គ្នាបងប្អូនណាតាឥឡូវយើងទៅលេងល្បែងទាំងអស់គ្នាបងប្អូនណាហើយល្បែងហ្នឹងបើសិនជាអូនអត់ឲ្យមើលអត់ឲ្យមើលបាត់មើលទេអូបាត់បាត់បាត់សិនបាត់សិនអត់ឲ្យមើលឃើញទេបាត់សិនអានឹងមើលមកត្រៃអានោះអឺណោណោគេឲ្យអូនបូរិនមើលឃើញទេគេឲ្យបូរិនចាប់បាត់សិនអូនបូរិនចាប់បានហើយណាវ៉ាហឹមចាប់ទីអីបើអូនបូរិនទីត្រៃមកឲ្យញ៉ាំណាយាយអ่ะហឹមអូខេចាំណាផងឃ្លានផងអូយយាយច្រើនណាកុំឃ្លានឥឡូវឈប់អាសិនឥឡូវបងណៅចេញសិនបងណៅលេងតាឥឡូវពីអ្នកម៉ាក់ពីអ្នកម៉ាក់លេងពីអ្នកម៉ាក់សិនចាំរួចចាំលេងពីអ្នកបងណៅឥឡូវបាយសិនណាកូនណាហោអោ1 2 3បូរិនឈ្នះបូរិនឈ្នះបូរិនកាត់កតែឯកាត់អូអាម៉ាក់អត់ដឹងសោះអូនបូរិនកាត់ហោឥឡូវបូរិនលោកមុនទីបាត់ណែចាលោកហាបាត់ណែហាលោកកូនណាហាលោកស្ទៀបបន្ថែមណាមើលស្ទៀបបន្ថែមមកហើយអើយឈប់ឈប់អត់ទៀទាយសិនទាយសិនអត់ទាញចាប់ហើយចាប់បានហើយបាមកអីស្អីអាហ្នឹងដកកោអាហ៊ុំដកកោអាធំអាហ្នឹងដកកោអីដកកោខូចអាហ៊ុំដកកោខូនអាធំអាសិនអាទាញមកសិនអត់ចាត់ណែអត់ចាត់ណែអត់ចាត់ណែទាញទៅអោះតាទៅដែរហើយទៅដែរអាដេងខោហើយខោហើយអានោះអាដេងខោហើយអាຕົកຕົកសិនម៉ាក់លោកម្ដងហ៎ទៅប៉ាវហ៎ប៉ាវហ៎ប៉ាវទៅប៉ាវសាថ្មី3អូនអូនបរិញ្ញឈ្នះទៀតអូនបរិញ្ញឈ្នះទៀតអូនបរិញ្ញលោកអាលោកទាយបាក់ក្រែកកណ្ដាស់បាក់ក្រែកយាយថើបបានមកឲ្យញ៉ាំញ៉ាំបានមិនដល់ហ្នឹងបានអូឈប់ឈប់ឈប់ស្អីគេនំនំអីនំអីណានំប៉ាននំប៉ានអូមើលវាញ៉ាំមើលអាថៃអារងត្រូវត្រូវបានញ៉ាំអហមមួយយាយបាននំមួយហើយຕົកតាមអូបាទពេតប៉ោងទៀតវ៉ាវបាយដំណើរទៅវៀតណាមនេះយកស្រាវៀតណាមមកឲ្យចលងខ្លួនទៀតនេះអូបាទស្រាវៀតណាមទៀតហ្នឹងបាយដំណើរគេស្រុកខ្មែរគេណាណាតោះនៅស្រុកវៀតណាមมันមាននេះអូអាឡាយ៉ានេះគេញ៉ែបាទទៅមួយទៅមកគេណូបូរិនឈ្នះបានមួយហើយនំប៉ាងមើវ៉ាវបានមួយឈប់ប៉ាវសិនហើយញ៉ាំទៅណាព្រះចាស់ស៊ីបូខេអូគ្មានណាលោកអើយគ្មានទេនិយាយទៅល្បែងលេងគ្មានណាទេបើអ្នកឃ្លានឃ្លានសំអីណាចាក់គោះគោះណែនៅជ្រើណាណានៅនៅនៅជ្រើណាចាក់ដកទៀតឥឡូវទុកអានោះសិនមកលេងទៀតអោប៉ៅមួយម៉ាក់ទៀតហ่าអោប៉ៅមួយម៉ាក់សិនខ្ញុំអាចញ៉ាំចាំហំប៉ៅមួយម៉ាក់ហ่า1 2 3អីយ៉ា
ឈ្នាឥឡូវបាក់លើកយើណាលោកយើឲ្យអោលោកយើឲ្យអោ No No អីទាញមើលអាហ្នឹងហប់ដកអត់ទាញមើលអានោះមកប៉ាសិនចូលប៉ាមួយម៉ាសិនអេអត់មើលអត់ឲ្យមើលឈ្នះប៉ាមួយម៉ាឈ្នះហ៎មួយពីរបីអឺបើរត់ឈ្នះហ៎ហ៎លោកយើយើយើចង់បានអីយើនងយើទាយហ៎ហ៎នោះលោករើអីអាយ៉ារើអីយ៉ាអាយ៉ាយើអីលោករើអីបាត់ឡើយបាត់ឡើយអាយគាត់អាមិនអបាត់ណែអឡបាត់ណែចឹងតោះរាវហ៎មើលអានេះអូនអើបាត់ផ្នែកចឹងកូនបាត់ផ្នែកចឹងអូនបាត់ផ្នែកបាត់ចាក់បោះបាត់ផ្នែកអាបានអឺអត់បាត់ណាថាបាត់ផ្នែកកូនបាត់ណែបាត់ណែអូលោកអាចមើលរាវបានអីចង់បានអីអូទាយទាយសិនទាយសិនថាចកថាតោអូអាចថាចកអេអូណែអូនរឿងទីត្រូវហើយឃ្លានអាហ្នឹងដល់ពេលចាស់រាវហ៎ណាអាយចាំទៅនេះឡានណាញ៉ាំសិនណាឃ្លានណាចុងជំរាបលាបងប្អូនសិនណាបាយចាំឃ្លានបងរិននៅវគ្គក្រោយៗទៀតបាទទីទៀតលេងហ្គេមទៀតហើយបាយបាយ